រៀបរៀងឡើងពីព្រោះតែការកង្វះអប់រំនៃការអប់រំសុខភាពបឋមហើយរីឯ5.3% នៅក្នុងប្រជាជន10ម៉ឺននាក់គឺត្រូវបានស្លាប់ដោយសារតែបញ្ហាផ្លូវចិត្តពីព្រោះតែកង្វះការអប់រំអំពីសុខភាពផ្លូវចិត្តបើនៅតែបន្តបែបនេះទៅទៀតតើប្រជាជនកម្ពុជាយើងនៅថ្ងៃអនាគតនឹងនៅសល់ប៉ុន្មានរូបឲ្យរស់នៅសល់ប៉ុន្មានអ្នកឲ្យអភិវឌ្ឍសង្គមជាតិជាពិសេសសល់ប៉ុន្មានអ្នកឲ្យមានឱកាសបានសិក្សាអំពីសុខភាពបន្តពូជដែលមិនគិតថាសំខាន់ទៅមិត្តក្រុមស្របជាទីស្នេហាអង្គវេទិកាទាំងមូលក្រសួងអប់រំយុវជននិងកីឡាក៏បានប្រមើលឃើញពីបញ្ហាមួយនេះហើយក៏ពោលតែចូលរួមយ៉ាងស្វាស្វែងរកដំណោះស្រាយយ៉ាងសកម្មផងដែរជាក់ស្ដែងស្របទៅតាមកម្មវិធីសិក្សាលម្អិតមុខវិជ្ជាអប់រំសុខភាពតាមសម្រាប់កម្រិតសិក្សាទុតិយភូមិមជ្ឈិអាចច្បាស់ថាការសិក្សាពីការអប់រំសុខភាពផ្ដោតសំខាន់ទៅលើការលើកកម្ពស់សុខភាពប្រកបដោយអរិយាប័ន្នវិជ្ជាមានការអប់រំសុខភាពត្រូវបានពង្រៀនតាមរយៈខ្លឹមសារអប់រំព្រមទាំងជំរុញឲ្យសិស្សានុសិស្សដឹងពីការថែទាំសុខភាពបឋមនិងសុខភាពផ្លូវចិត្តរីឯផ្លូវចិត្តវិញទៀតសោតសប្តាហ៍នេះគឺមានលក្ខណៈទន់ខ្សោយហក់ដល់កម្រិតមួយគួរឲ្យព្រួយបារម្ភបដែលជាស្ដីបន្តិចបន្តួចក៏បាក់ទឹកចិត្តប្រឡងធ្លាក់ក៏ផ្លូវចិត្តចុះខ្សោយសង្សារលែងស្រឡាញ់ក៏ប៉ះទង្គិចផ្លូវចិត្តហើយបើថាសង្កេតម្នាក់ឯងវិញគឺរឹតតែធ្ងន់ធ្ងរហើយណាបើកលែកទឹកស្ពានជួយចង្វានិងស្ពានច្បាប់អំពើវិញយ៉ាងហោចណាស់មួយថ្ងៃក៏មានមួយករណីដែរណាអង្គវេទិកាទាំងមូលដូច្នេះ